អលលោកស្រីប្រិមិត្តធីនាំយទីរាប់អានរដូវភ្លៀងធ្លាក់រន្ទះកាចណាស់សូមបងប្អូនប្រជាពលរដ្ឋត្រូវចេះប្រុងប្រយ័ត្នអាចអនុវត្តតាមតិចនិចទាំងនេះបានព័ត៌មាននេះឧបត្ថម្ភដោយ Provida ទឹក Spring សុខភាពមានប្រភពពីទឹកផុសជួភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិក រដូវភ្លៀងចូលមកដល់ក្រៅពីងាយធ្វើឲ្យបងប្អូនប្រជាពលរដ្ឋយើងឈឺបញ្ហារន្ទះបាញ់ក៏គួរឲ្យបារម្ភដូចគ្នាជាពិសេសបងប្អូនប្រជាពលរដ្ឋដែលប្រកបរបរតាមដងផ្លូវឬកំពុងធ្វើដំណើរឬកិច្ចការអ្វីមួយអំឡុងពេលមេឃភ្លៀងតាមអ្វីជំនឿរន្ទះបាញ់ចាស់ចាស់ថាដោយសារពាក្យសម្បត់ស្បែកឬមនុស្សមានបាប ប៉ុន្តែវិជាសាស្ត្ររកឃើញថារន្ទះបាញ់ជាបាតុភូតធម្មជាតិពាក់ព័ន្ធជាមួយទំនាញផែនដីមិនមែនរឿងប៉ុនបាបទេបងប្អូនប្រជាពលរដ្ឋក្នុងអំឡុងពេលនេះសុទ្ធតែប្រឈមហានិភ័យហេតុនេះគួរចេះតិចនិចការពារដោយខាងក្រោមអ្វីដែលបងប្អូនជាពលរដ្ឋយើងគួរដឹងពេលនេះមានរន្ទះនៅបរិវេណខាងក្រៅទាំងអស់សុទ្ធតែគ្មានសុវត្ថិភាពនៅពេលដែលតំបន់នោះកំពុងតែមានកោរន្ទះបើ បងប្អូនយើងលឺសំឡេងបកគរន្ទះកើតមានឡើងក្បែរខ្លួនសុទ្ធតែប្រឈមហានិភ័យរន្ទះបាញ់កាន់តែខ្ពស់នៅពេលយើងលឺសំឡេងបកត្រូវឆាប់រត់រកកន្លែងជ្រកឬជំរកសុវត្ថិភាពឲ្យបានលឿនបំផុតដោយត្រូវពួននៅកន្លែងមានសុវត្ថិភាពយ៉ាងហោចណាស់30នាទីក្រោយលឺសំឡេងបកគរន្ទះពីរក្សាសុវត្ថិភាពពីរន្ទះអំឡុងពេលនៅក្នុងផ្ទះយើងត្រូវនៅឲ្យឆ្ងាយពីទូរស័ព្ទកុំ ព្យូទ័រនិងឧបករណ៍អគ្គិសនីផ្សេងទៀតដែលអាចមានទំនាក់ទំនងផ្ទាល់ជាមួយចរន្តអគ្គិសនីដែលជាកត្តាទាក់ទាញរន្ទះបានក្រៅពីនេះយើងក៏ត្រូវនៅឲ្យឆ្ងាយពីប្រព័ន្ធទឹករាប់បញ្ចូលទាំងតយោទឹកហុងសពទឹកបន្ទប់ទឹកនិងម៉ាស៊ីនបូមទឹកដូចគ្នានិងត្រូវចេញឲ្យឆ្ងាយពីបង្អួចទ្វារនិងរានហាលខាងក្រៅយើងគួរដកដោយភ្លើងទូរទស្សន៍ទូរស័ព្ទកង្ហារនិងគ្រឿងអេឡិចត្រូនិក ផ្សេងៗចាំបាច់ត្រូវតែដកចេញឲ្យឆ្ងាយមួយម៉ែត្រពីប្រភពចរន្តអគ្គិសនី3វិធីកាត់បន្ថយហានិភ័យរន្ទះបាញ់អំឡុងពេលកំពុងស្ថិតនៅខាងក្រៅក្នុងករណីបងប្អូនប្រជាពលរដ្ឋកំពុងស្ថិតនៅបរិវេណខាងក្រៅគ្មានកន្លែងសុវត្ថិភាពក្បែរនោះក៏អាចធ្វើតាមតិចនិចទាំងនេះ ដើម្បីកាត់បន្ថយហានិភ័យរន្ទះបាញ់បានដូចគ្នាប្រញាប់ចាក់ចេញពីតំបន់ខ្ពងរាបមានដូចជាទីទួលតំបន់ភ្នំឬកំពូលភ្នំតែម្ដងហាមដាច់ខាតកុំក្រាបទៅលើដីឲ្យសោះហាមដាច់ខាតមិនត្រូវជ្រកក្រោមដើមឈើនោះឡើយក៏មិនត្រូវជ្រកក្រោមផ្ទះថ្មឬថ្មចោតដែរព្រោះអាចបាក់សង្កត់ឬរអិលធ្លាក់មកលើយើងត្រូវរួតឲ្យឆ្ងាយពីភ្លុកត្រពាំងបង្បួ និងកន្លែងផ្សេងទៀតដែលមានដក់ឬសពទឹកចេញឲ្យឆ្ងាយពីកន្លែងអាចចម្លងចរន្តអគ្គិសនីបាន មានដូចជាលួសបន្លាខ្សែភ្លើងនិងម៉ាស៊ីនផ្សេងៗត្រូវបន្ទាបខ្លួនបើសិនជាពេលភ្លៀងធ្លាក់មានភ្នែកបន្ទោលកោរន្ទះតែចៃដន្យយើងនៅខាងក្រៅឬនៅក្រោមបង្គោលភ្លើងនោះត្រូវប្រញាប់ បន្ទន់ខ្លួនដោយលុតជង្គង់ទាំងពីរជិតគ្នានិងយកដៃផ្ទប់ត្រចៀកទាំងសងខាងត្រូវរួតចេញពីទឹកឬស្រែនៅទីវាលដែលគ្មានដើមឈើពិសេស វាលស្រែងាយនឹងមានរន្ទះណាស់ដូច្នេះបើយើងកំពុងស្ថិតនៅទីនោះត្រូវរួតចេញពីទឹកឬស្រែជាបន្ទាន់ទើបមិនគ្រោះថ្នាក់ដល់ជីវិត Provida ទឹក Spring សុខភាពមានប្រភពពីទឹកផុសជួភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិក